ការធ្វើអាជីវកម្មយើងអាចចាប់ផ្ដើមធ្វើអាជីវកម្មដោយមិនចាំបាច់មានផែនការអាជីវកម្មក៏បានដែរប៉ុន្តែมันអាចអត់មានគំនិតអាជីវកម្មបាននោះទេការពិតទៅផែនការអាជីវកម្មវាកើតចេញមកពីគំនិតអាជីវកម្មគ្រាន់តែគេយកគំនិតអាជីវកម្មដាក់ចូលនៅក្នុងចំណុចឬប្រឡោះឬក៏ដាក់ចូលជាផែនប៉ុន្តែបើសិនជាយើងនិយាយអំពីផែនការអាជីវកម្មសម្រាប់ការរកស៊ីដំបូងកម្រមានអ្នកចេះណាស់បើសិនជាយើងរងចាំទាល់តែចេះធ្វើផែនការអាជីវកម្មការរងចាំនេះប្រហែលជាអាចនឹងត្រូវរងចាំរហូតនិងមិនមានអ្វីកើតឡើងទេហើយជាក់ស្ដែងយើងបានឃើញថាអ្នកចំនួនជាច្រើនក្នុងការចាប់ផ្ដើមធ្វើអាជីវកម្មដំបូងគាត់អត់មានផែនការអាជីវកម្មទេគាត់មានត្រឹមតែគំនិតអាជីវកម្មហើយគាត់រកស៊ីតាមគំនិតអាជីវកម្មរបស់គាត់ជាបន្តបន្ទាប់ទៅគាត់បានលុយរបស់គាត់កើនគាត់ក៏សន្សំលុយហ្នឹងយកទៅវិនិយោគឬក៏រកស៊ីដែលជាមុខរបរឬអាជីវកម្មទី2ហើយនៅពេលដែលគាត់ចាប់ផ្ដើមធ្វើអាជីវកម្មទី2ទី3ទី4នោះគាត់ចាប់ផ្ដើមដោយមានផែនការច្បាស់លាស់ដែលផែនការនោះមានគន្លឹះជោគជ័យគ្រប់ចំណុចមានផែនការគ្រប់គ្រងធនធានគ្រប់យ៉ាងផែនការគ្រប់គ្រងធនធានមនុស្សផែនការគ្រប់គ្រងថវិកាឬក៏ហិរញ្ញវត្ថុហើយការធ្វើផែនការលម្អិតនោះគាត់បានជួលគេអ្នកជំនាញឲ្យធ្វើសូម្បីតែរូបភាព design សូម្បីតែការ design ក៏ត្រូវចំណាយអស់រាប់ពាន់រាប់ម៉ឺនរាប់សែនដុល្លារព្រមទាំងជួលអ្នកជំនាញមកវិភាគមកវាយតម្លៃហើយជួលអ្នកជំនាញមកប្រតិបត្តិដែលយើងមើលទៅជាលក្ខណៈស្តង់ដារគ្រប់យ៉ាងលក្ខណៈស្តង់ដារគ្រប់យ៉ាងនេះហើយដែលយុវវ័យរបស់យើងបានមើលឃើញដល់បានមើលឃើញបែបហ្នឹងក៏មានយុវវ័យខ្លះគាត់គិតថាដើម្បីធ្វើអាជីវកម្មគឺត្រូវការលុយច្រើនណាស់ហើយត្រូវការសមត្ថភាពធំដុំទៀតផងហើយខ្លះក៏បានលើបមហិច្ឆតាចូលទៅវិញទៅក្រោយពីគិតបែបនេះប៉ុន្តែខ្លះទៀតក៏បានគិតធ្លុះលទ្ធផលក៏ទៅដល់ការពិតក៏ឃើញថានោះវាគ្រាន់តែជាការចាប់ផ្ដើមអាជីវកម្មទី2ទី3ទី4ទេចំណែកការចាប់ផ្ដើមលើកទី1ម្ចាស់អាជីវកម្មឬអ្នកជំនួញភាគច្រើនចាប់ផ្ដើមដោយអត់មានផែនការអាជីវកម្មទេប៉ុន្តែគេចាប់ផ្ដើមដោយមានគំនិតអាជីវកម្មគេចាប់ផ្ដើមដោយប្រមូលគំនិតអាជីវកម្មទាំងឡាយយកមកដាក់ក្នុងសៀវភៅនឹកឃើញអីដាក់ចូលទៅនឹកឃើញប៉ុន្មានចំណុចគាត់ត្រាចូលទៅនឹកឃើញប៉ុន្មានចំណុចបន្ថែមទៀតទៅជាបន្តបន្ទាប់គេបានសៀវភៅអាជីវកម្មមួយដែលកើតចេញពីគំនិតរបស់គេហើយគេចាប់ផ្ដើមធ្វើអាជីវកម្មនោះទៅតាមបញ្ហាវាអាចជាបញ្ហានិងឬវាអាចជាឱកាសមានបញ្ហាខ្លះវាគឺជាបញ្ហាដែលយើងមិនអាចបំលែងវាមកជាឱកាសបានទេប៉ុន្តែមានបញ្ហាខ្លះទៀតវាគឺជាឱកាសគ្រាន់តែវាពាក់ស្រោមបញ្ហាវាមកជាមួយបញ្ហាវាបង្ហាញរូបភាពជាបញ្ហាដែលអ្នកខ្វះបញ្ញាមើលឃើញថាជាបញ្ហាអ្នកមានបញ្ញាមើលឃើញថាជាឱកាសដូច្នេះយើងត្រូវតែមានបញ្ញាមើលឲ្យធ្លុះសម្បកឬក៏រនាំងនៃបញ្ហាចូលទៅដល់ឱកាសមុននឹងយើងសម្រេចចិត្តថាបោះបង់ចោលឬក៏សម្រេចចិត្តថាត្អូញត្អែចំពោះវាដូច្នេះហើយនៅពេលដែលបញ្ហាកើតឡើងភ្លាមយើងមិនត្រូវវិនិច្ឆ័យភ្លាមថាវាគឺជាបញ្ហាទេយើងត្រូវតែប្រើប្រាស់បញ្ញារបស់យើងមើលឲ្យចាក់អំពីបញ្ហានោះហើយយើងត្រូវខិតខំប្រឹងប្រែងបំលែងវាឲ្យមកជាឱកាសបើសិនជាយើងធ្វើអស់លទ្ធភាពហើយវានៅតែជាបញ្ហាទៀតក៏វត្តវាចោលទៅប៉ុន្តែបើសិនយើងធ្វើមិនទាន់អស់ផលិតភាពទេកុំទាន់អាលគិតថាវាគឺជាបញ្ហាអីយើងមិនត្រូវចំណាយពេលវេលាតែស្រវានេះទៅស្រវានោះទៅរៀននេះទៅរៀននោះដោយគ្មានគោលដៅច្បាស់លាស់ពិតប្រាកដក្នុងជីវិតទេយើងអត់មានពេលវេលាសម្រាប់ខ្ជះខ្ជាយយ៉ាងដូច្នោះទេជីវិតយើងត្រូវមានសមត្ថភាពណាមួយឲ្យប្រាកដដែលជាសមត្ថភាពត្រូវនឹងគោលដៅជីវិតរបស់យើងដូច្នេះហើយយើងត្រូវតែជ្រើសរើសគោលដៅពិតប្រាកដហើយចាប់ផ្ដើមវិនិយោគខ្លួនផ្ដោតរៀនសូត្រកសាងសមត្ថភាពតែលើជំនាញមួយនោះដើម្បីឲ្យមានសមត្ថភាពពិតប្រាកដទើបក្លាយទៅជាមនុស្សដែលមានប្រយោជន៍មនុស្សដែលមានប្រយោជន៍គឺជាមនុស្សដែលមានសមត្ថភាពក្នុងការធ្វើអ្វីមួយពិតប្រាកដមានសមត្ថភាពគឺមានលទ្ធភាពមានលទ្ធភាពគឺមានលទ្ធផលមានលទ្ធផលគឺមានប្រយោជន៍